ភមង្គលតានៅត្រង់ណាបើក្នុងគ្រួសារលោកគ្នាអិនឈុំបងដើរលេងក្រៅដើរលេងដាច់ញុំតើបងមានអានិនចិត្តប្រពន្ធខ្លាំងទេសួរនាំតែងទូចបងធុញបងខឹងបងថាមនុស្សប្រងតែប៉ុណ្្នឹងហើយសំខាន់មានលុយជោគទេអើយចាយបងមិនដែរមានពេលឡើយសម្រាប់ប្រពន្ធអាណា